ចឹងតែអ្នកគ្នាឥឡូវខ្ញុំមក reaction បន្តិចពាក់ព័ន្ធជាមួយនឹងរឿងជួសជីវិតនាងភ្នកចាបងប្អូនអ្នកគ្នាប្រកាសជាបានទស្សនារួចបង្ហាញភាគទី32និយាយទៅវគ្គហ្នឹងគឺខ្ញុំមានអារម្មណ៍ថាតឹងចិត្តចំពោះតួអង្គភីមមែនតើអ្នកគ្នាដែលគាត់ដឹងហើយឮហើយថាកូនស្រីរបស់គាត់នួនហ្នឹងកំពុងតែដើរផ្លូវខុសតែហេតុអីបានជាគាត់អត់ព្រមណែនាំឬក៏បញ្យល់អញ្ចឹងអ្នកគ្នានៅតែគិតថាកូនស្រីរបស់គាត់ឲ្យគេខ្លួនទៅដើម្បីកិច្ចពីផ្លូវច្បាប់អញ្ចឹងទៅចឹងគាត់បាននិយាយជាមួយនឹងម៉ែរបស់គាត់ថាគាត់ចង់ឲ្យម៉ែហ្នឹងពិភាក្សាជាមួយនឹងភីមឬក៏ហៅភីមឲ្យមករស់នៅផ្ទះធម្មតាកែប្រែឬក៏ធ្វើជាមនុស្សល្អវិញទៅប៉ុន្តែពេលហ្នឹងគាត់បាននិយាយថាជាតិអញក៏ខ្វល់ពីជីវិតកូនរបស់យើងខ្វល់តែជីវិតខ្លួនឯងទៅតែពេលហ្នឹងទៅអ្នកគ្នាធ្វើឲ្យច័ន្ទមានអារម្មណ៍មួយថាអន់ចិត្តព្រោះគាត់គឺជាកូនដូចគ្នាហេតុអីបានជាអត់ឲ្យតម្លៃគ្នាហើយលំអៀងគ្នាចឹងទៅអញ្ចឹងក៏ត្រមបានអ្នកគ្នាក៏បាននិយាយថាជាតិខ្ញុំយល់ហើយរហងៃម៉ែអត់ស្រឡាញ់ខ្ញុំទេរហថ្ងៃម៉ែចិត្តទុកខ្ញុំគឺជាអ្នកដទៃដែលខ្ញុំមិនមែនជាកូនមកកាត់របស់ម៉ែចឹងទៅអញ្ចឹងតើចំណុចនេះអ្នកគ្នាធ្វើឲ្យច័ន្ទហ៊ាននិយាយការពិតហ៊ានសួរទៅកាន់មីភីមថាតើម្ដាយបង្កើតរបស់គាត់គឺជាអ្នកណាសំណួរមួយនេះគឺធ្វើឲ្យភីមអត់បានឆ្លើយទៅគាត់ទេអ្នកគ្នាទៀតតែធ្វើឲ្យគាត់មានចម្ងល់ខ្លាំងមែនទែនគាត់ថាចាប់នឹងថាពុកម្ដាយបង្កើតរបស់គាត់ហ្នឹងហេតុអីបានជាយកគាត់មកបោះបង់ចោលឬក៏ដូរគ្នាចឹងទៅដូរគ្នាជាមួយនឹងកូនប្រុសរបស់ភីមតែប៉ុន្តែអ្នកប្រុសតូចនេះគឺជាកូនប្រុសបង្កើតរបស់ភីមហើយភីមមកចិញ្ចឹមបាច់ច័ន្ទហ្នឹងគឺដោយសារតែការដោះដូរលុយកាក់ផងចឹងទៅទាំងអស់គ្នាចាប់អារម្មណ៍ឈ្នះអត់ជាទៅកន្លែងហ្នឹងគឺលោកយាយរបស់ច័ន្ទគាត់បានដឹងការពិតថាបានដឹងថាគាត់មិនមែនគឺជាកូនរបស់ភីមទេអញ្ចឹងពេលហ្នឹងគាត់មានអារម្មណ៍មួយថាគាត់ចង់កំចាត់ទាំងពីរចោលដើម្បីបំបត្តិផតាំងឬក៏បំបត្តិការពិតទាំងអស់ហ្នឹងហើយអ្នកនរគ្នានិយាយថាជាតិហើយខ្ញុំស្គាល់ថាយពេលហ្នឹងគាត់ចេះនិយាយនឹងគាត់ដែរព្រោះច័ន្ទគឺជាចៅបង្កើតរបស់គាត់អ្នកនរគ្នាគាត់ចង់បំបត្តិទាំងពីរអ្នកទៅចោលតែម្ដងអ្នកនរគ្នាចឹងអ្នកនរគ្នាចាំមើលថានៅក្នុងភាពបន្ទាប់តើលោកយាយនឹងធ្វើអ្វីទៅលើចៅស្រីរបស់គាត់អ្នកនរគ្នាដោយសារតែមានការអន្តេសាខ្លាំងមែនតើបងប្អូនអ្នកគ្នាឥឡូវនេះគឺខ្ញុំទ្រាំបានទេព្រោះថ្ងៃមិញយើងបានមើលភាគទី33អ្នកនរគ្នាឥឡូវនេះយើងទៅស្រេចមើលថាតើរឿងជួសជីវិតនាងភ្នក់ភាគទី34ចេញដល់អ្នកនរគ្នាតោះតែចាអេអ្នកគ្នាហើយជួសជីវិតនាងភ្នក់គឺទៅបញ្ចេញភាគទី33ទេអ្នកគ្នាអញ្ចឹងភាគទី34គឺត្រៀមបញ្ជាក់បញ្ចាំងស្អែកហើយបងប្អូនអ្នកគ្នានេះគឺគ្នារឿងនេះគឺកំពុងតែធ្វើឲ្យអ្នកទស្សនាជក់ចិត្តខ្លាំងមែនតើអ្នកគ្នាគឺស្ទៀរនឹងចិត្ត 1K កន្លះអ្នកគ្នាឥឡូវយើងទៅមើល comment សិនអ្នកគ្នានេះគេចាប់អារម្មណ៍ម៉ែរបស់នួនហើយនឹងច័ន្ទណានេះត្រង់អា style ធ្វើសក់មូលអ្នកគ្នាគាត់ថាឃើញឲ្យឈុតនឹងតាំងពីភាគទី1រហូតដល់ភាគទី30ជាងហើយនៅអត់ចាប់ទៀតមកនិយាយភីមឯងហ្នឹងមិនយកទៅពេទ្យហ្នឹងយកលុយទៅលេងល្បែងមិនធ្វើឲ្យប្តីប្រកបស្លាប់អ្នកគ្នាគេបន្ទោជាបែបភីមហ្នឹងអញ្ចឹងអ្នកគ្នាលើហើយបងភីមមើលឲ្យកូនរត់ទៀតអូយអ្នកគ្នាគឺលក្ខណៈថាគាត់ដាក់កូនខុសហើយប៉ុន្តែឲ្យកូនកិច្ចខ្លួនអញ្ចឹងគេចាប់បានអញ្ចឹងណាគេហត់នឹងនិយាយភីមហ្នឹងម៉េះអូយគេថានេះអូយ idol សង្ហាអ្នកគ្នានេះគេកំពុងតែចាប់អារម្មណ៍ idol យើងណាគឺសង្ហាមែនតើអ្នកគ្នានិយាយមិនធ្វើអញ្ចឹងចង់សម្រាប់ទាំងពីរហ្មងអ្នកគ្នាតែឥឡូវនេះគឺខ្ញុំចង់បញ្ជាក់ថារឿងនេះភាគទី34អ្នកគ្នាកុំភ្លេចតាមដានទាំងអស់គ្នាចង់ដឹងថាតើយាយចាត់ការទៅលើចៅស្រីរបស់គាត់បែបណាអ្នកគ្នាអញ្ចឹងត្រៀមទស្សនាភាគទី34ទាំងអស់គ្នាអ្នកគ្នាណា